ngày mônจะเปียvideo ពីការបង្រៀនធ្វើម្ហូបแซวឡុងแชร์គឺកូនបង្កងក្រហមនេះចឹងថ្ងៃនេះមកចេញធ្វើជាគ្រូបង្រៀនធ្វើម្ហូបម្ដងប៉ុន្តែមុននឹងបានធ្វើម្ហូបហ្នឹងគឺថាចេញមកក្រៅរត់ទិញបង្កងនឹងសិនចេញមកពីផ្ទះហ្នឹងគឺថាបានហូបបាយទេក៏នឹកឃើញឃ្លានហូបលោកស៊ូហ្វិនគេនេះព្រោះអីខានហូបយូរដែរហើយមកពីអ្នកម៉ែកូនសិនព្រោះអីប្តីខ្ញុំគាត់យកអីវ៉ាន់ទៅផ្ញើឲ្យគេមកផ្លេថ្ងៃហ្នឹងគាត់បានហូបលោកស៊ូហ្វិនមួយខ្ញុំទេគាត់ហូបកាទៀវដែលគេហៅថាគុយលីមីហ្វិននឹងឯងចង់ពេលគាត់យកអីវ៉ាន់ទៅផ្ញើឲ្យគាត់មកវិញគឺគាត់ទិញយកមកដែរខ្ញុំពីអ្នកម៉ែកូននេះមកហាងកាទៀវលោកស៊ូហ្វិនគេនេះសិនកូនស្រីខ្ញុំនៅតូចពេកអត់ទាន់ញ៉ាំកាទៀវបានចឹងហើយមានតែញ៉ាំនំសិនទៅហើយគេឃើញមុខគេនៅក្នុងកាមេរ៉ាគេច្អល់ប្រាប់ម៉ែហូបបានតែមួយផ្លេតហ្នឹងប៉ាក៏បានមកដល់ដែរនិយាយពីថាម៉េចថ្ងៃហ្នឹងក្តៅអើយក្តៅមកហូបកាទៀវក្នុងហាងនេះទៅគេមានម៉ាស៊ីនត្រជាក់មានអីហើយក៏បន្តហូបកាទៀវនៅក្នុងហាងគេ3នាក់ម៉ែឪកូននឹងមួយផ្លេតសិនហូបហើយអីហើយហ្នឹងគឺថានាំគ្នារុញកូនដើម្បីទៅសារតំណើបហូតទិញអាបកងហ្នឹងហើយដែលនៅនេះគេហៅថាសៀវឡុងแชร์កូនស្រីរបស់ខ្ញុំនេះនិយាយពីថាបានជាចដាយយន្តហ្នឹងសបាយអើយសបាយឡើងមកដល់សារតំណើបភ្លាមហ្នឹងម៉ែនេះឃើញក្តាប់ស្វាយនេះហើយថ្ងៃហ្នឹងនៅផ្សារតំណើបគេមានលហុងខ្ចីមានអីទៀតណាប៉ុន្តែឥឡូវហ្នឹងអត់ត្រូវការទេព្រោះអីគ្រឿងអត់គ្រប់ចឹងហើយក៏បន្តទៅដើររត់ទិញសៀវឡុងแชร์វិញនិយាយពីថាឥឡូវហ្នឹងអត់ដឹងមិនទេសបោទៅដោយស្វាយខ្ចីខ្លាំងមែនតើគាត់ថាស្វាយហ្នឹងអត់ជូរទេបាទស្វាយធំនេះវិញដូចផ្លែលហុងអញ្ចឹងផ្លែឡើងប៉ុណ្ណាណៃហ្មងប៉ុន្តែអត់ជូរលេងពេលណាអត់មានលហុងខ្ញុំចង់យកស្វាយខ្ចីហ្នឹងយកទៅឈូសហើយយកបុកវិញព្រោះពេលវាអត់ជូរអញ្ចឹងទៅហូបទៅដូចហូបផ្លែលហុងហើយមកមើលសៀវឡុងแชร์គេនេះសារហ្នឹងគឺថាឡើងមកទិញនៅផ្សារតំណើបម្ដងផ្សារតំណើបគេត្រាំទឹកត្រាំអីទៅវាអត់សូវកកិចដូចនៅក្រមានណាប៉ាខ្ញុំរើសដាក់ថ្លឹងអស់ប្រហែលជា2គីឡូនៅនេះគេមានការកលុកឲ្យយើងបន្តិចដែរដើម្បីឲ្យជ្រះដីជ្រះអីឡប់មកផ្ទះវិញហ្នឹងគឺថាខ្ញុំនេះធ្វើការលាងអាកូនសៀវឡុងแชร์ហ្នឹងឲ្យហើយអូយមានមុខមានមាត់ណាមកធ្វើឯងណាលាងបានតែ2 3ដបងនឹងឯងតបមកហ្នឹងគឺថាប៉ាអ្នកធ្វើទៀតហើយព្រោះខ្ញុំហ្នឹងគ្មានចេះធ្វើអីទេណាមួយហ្នឹងត្រូវមើលកូនលួងអីឲ្យដេកផងទុកឲ្យប៉ាអ្នកធ្វើវិញលាងសៀវឡុងแชร์ហើយអីហើយហ្នឹងគឺថាអត់ទាន់ធ្វើហូបទេព្រោះមេឃនៅភ្លឺឡើយកូនខ្ញុំគេភ្ញាក់ពីដេកហ្នឹងក៏ឲ្យរៀនដើរបន្តិចនិយាយពីថាពីអ្នកឪកូននេះដូចគ្នាម៉េះកូនទៅលេងហាលថ្ងៃឪទៅឈោបាំងថ្ងៃលើគឺថាដល់ម៉ោងយើងបញ្ចេញស្នាដៃហើយបងឡាយដាក់ខ្លាញ់ឲ្យក្តៅមកបន្ទាប់មកចាក់គ្រឿងដែលធ្វើសៀវឡុងแชร์ហ្នឹងចូលហើយខ្ញុំនេះបានថែមអាដុំគ្រឿងស៊ុបស៊ីឈាន់គេនោះមកដុំដែរព្រោះដោយសារតាគ្រឿងធ្វើសៀវឡុងแชร์ថ្ងៃមុនហ្នឹងវានៅសល់តែកន្លះកញ្ចប់អញ្ចឹងហើយខ្លាចគ្រប់ដាក់គ្រឿងយើងកូរឆាវាឲ្យចេញជាតិហើយហ្នឹងយើងដាក់ខ្ញីយើងចូលមកឆាច្បល់ជាមួយគ្នាចូលសព្វល្អតែកន្លងពេលហ្នឹងនិយាយថាឆ្លុះអើយឆ្លុះបន្ទាប់មកធ្វើការចាក់កូនសៀវឡុងแชร์របស់យើងហ្នឹងចូលទៅចាកូរត្រឡប់វាឲ្យចូលជាតិជាមួយនឹងគ្រឿងដែរមកហើយធ្វើហ្នឹងគឺថាប្តីអ្នកឈោប្រាប់ឯណានាមខ្ញុំជាអ្នកធ្វើមែនបន្ទាប់ពីមើលទៅវារៀងចូលជាតិមកល្មមហើយហ្នឹងគឺថាចាក់ប៊ីយ៉ារបស់យើងហ្នឹងចូលកន្លះកំប៉ុងមកកុំចាក់ច្រើនពេកប្រយ័ត្នស្វឹងចាក់ហើយហ្នឹងគឺថាបងអំបិលពីលាភាទូចនេះមកអាសៀវឡុងแชร์ហ្នឹងណាដាក់កាន់តែដិតកាន់តែឆ្ងាញ់កូរវាឲ្យសព្វល្អបន្តិចហើយហ្នឹងយើងថែមទឹកថែមអីតាមចំណង់ចំណូលចិត្តដែលយើងចង់បានមកថែមទឹករួចហើយហ្នឹងធ្វើការម្ងាស់វាប្រហែលជា10 20នាទីអីទៅល្មមមកកូនបកងយើងឆ្អិនហើយគឺថាដួសមកបានហើយពេលកំពុងតែពុះខូចហ្នឹងអត់បានថតទេដោយសារតែជាប់និយាយទូរស័ព្ទអញ្ចឹងឥឡូវនេះគឺថាដួសមករៀបចំហូបមកខ្ញុំមានណាដំបងឡាយគិតថាបេះមួយយកមកភ្លក់ពេលហើយប្តីក៏ប្រាប់ថាអើយមិនបាច់ទេចាំគាត់អ្នកបកឲ្យកុំឲ្យប្រឡាក់ដៃពួកអីខ្ញុំបញ្ចុកអំបរបញ្ចុកអីកូនហើយកន្លែងនេះគឺថានាំគ្នាមើលសัตว์ព្រោះនៅផ្ទះខ្ញុំហ្នឹងមានអាកូនតិចកម្មគេមកនៅធ្វើផ្ទះធ្វើអីនៅហ្នឹងបានកូនតិចកម្មនឹងឯងឲ្យកូនខ្ញុំមើលរងថ្ងៃឥឡូវគឺថាមកហូបយើងឆ្អិនហើយនឹងបញ្ចុកកូនបដាហូបខ្លួនឯងបដាទៅប៉ានេះគេធ្វើជាអ្នកបកសៀវឡុងแชร์ឲ្យប្រពន្ធហូបម៉ែបញ្ចុកកូនប៉ាបញ្ចុកម៉ែតែប៉ុណ្ណឹងគ្រួសារមានក្តីសុខយកទៅណាអស់ទេ